យើង supply chain មានន័យថាអ្នកគ្រប់គ្រងអីវ៉ាន់មកក្រុមរបស់យើងយើងបោះប្រកាសអតិជនដើម្បីលក់យកចំណេញលុយបាទនៅខាងនេះក៏បញ្ជាក់ថាចំណេញលុយដែរប៉ុន្តែដៃគូភូមិសាស្ត្រនៅក្នុងក្រុមហ៊ុនទីក្នុងរបស់យើងមានដៃគូគោលនយោបាយដៃគូផែនការដៃគូប្រតិបត្តិចំណែកនេះគឺយើងអាចប្រើ share បានឬប្រមូល share ដើម្បីចងក្រុមការងារយើងឲ្យមកពីទូទៅពីបរានមកការគ្រប់គ្រងការដឹកនាំពីបរានមកគេច្រើនឲ្យតែដាច់មកដែលអត់ទៅថែដាច់សារការនេះយើងអត់បានចុះប្រើ share ប៉ុន្តែមកដល់ពេលនេះយើងត្រូវគួរតែប្រើ share 10ហ៊ុនទៅ20ហ៊ុនអានេះបើយើងលេង100ហ៊ុនយើងសិក្សាពាណិជ្ជកម្ម B2B ថ្ងៃនេះគឺជាថ្ងៃមួយដែលយើងឈានចូលទៅដល់មេរៀនទី4មេរៀនទី4នេះគឺចំណងជើងដៃគូភូមិសាស្ត្រដៃគូភូមិសាស្ត្រមិនមែនត្រឹមតែយើងធ្វើ internal របស់យើងទេគឺយើងធ្វើជាមួយនឹង B2B ហើយដើម្បីបានយើងរៀនមេរៀននេះក៏ព្រោះតែពេលដែលយើងចាប់ដើមធ្វើអាជីវកម្មប៉ុណ្ណាតម្រូវការទីផ្សារត្រូវការអីគឺយើងត្រូវតែផ្ដល់សេវាកម្មឬផលិតផលទៅកាន់ទីផ្សារមានន័យថាយើងរស់ក្នុងតំបន់ណាប្រជាជនត្រូវការប្រើអីគឺយើងត្រូវតែផ្គត់ផ្គង់ផលិតផលសេវាកម្មហ្នឹងទៅកាន់អតិថិជនដោយឡែកក្រុមហ៊ុនតែខ្លួនយើងមួយយើងអត់អាចទៅផ្គត់ផ្គង់សម្ភារៈឬក៏ផលិតផលសេវាកម្មទៅដល់អតិថិជនគ្រប់គ្រប់គ្នាទេពីព្រោះលទ្ធភាពរបស់យើងវាមានកំណត់ក៏ប៉ុន្តែក៏គេអត់ចោលអតិថិជនដែរគេអាចប្រើរូបមន្តពាណិជ្ជកម្មទល់ពាណិជ្ជកម្មមានន័យថា B2B យើងដាក់ B2B ចូលទៅដើម្បីចែកគ្នាចំណេញចែកគ្នារស់ចែកគ្នាគ្រប់គ្រងទឹកដីទីផ្សារពាណិជ្ជកម្មរបស់យើងអញ្ចឹងរបៀបធ្វើការព្រមតែគ្រប់គ្រងរបាយការណ៍អតិជនដែលអង់គ្លេសគេថា namely គឺធ្វើការបានតែមានអ្នកអចេះរស់ស៊ីច្រើនឆ្នាំគ្រាន់តែគេក្តាប់បានរបាយការណ៍អតិជនគេបត់បែនប្រតិកម្មខ្លួនមកគេអាចមើលស្ថិតិនិងសេដ្ឋកិច្ចថាអតិជនត្រូវការអីហើយរបៀបគេយកប្រយោជន៍ហ្នឹងរបៀបមិនទៀតអញ្ចឹងរូបមន្តនៅក្នុងការធ្វើប្រតិកម្មប៉ុណ្ណោះយើងមិនអាចធ្វើការតែឯងទេគឺយើងធ្វើការជាក្រុមអញ្ចឹង B2B យើងដាក់ម្ដុំមានន័យថាដៃគូក្រុមហ៊ុនយើងຕົកម្ដុំសិនឥឡូវនេះយើងនិយាយពីខាងក្នុងក្រុមហ៊ុនរបស់យើងមុនពេលដែលយើងទៅចរចាយកក្រុមហ៊ុនដែលមានផលិតផលដែលត្រូវការអតិថិជនដែលអតិថិជនយើងត្រូវការផលិតផលហ្នឹងក្រុមហ៊ុនកក្រុមហ៊ុនខប៉ុន្តែដើម្បីយើងទៅដល់ក្រុមហ៊ុនហ្នឹងយកផលិតផលមកបានឬក៏ដៃគូបច្ចេកទេសក៏ដោយអ្នកគ្រប់គ្រងទូទៅក៏ដោយធនធានមនុស្សទៅក្នុងយើងក៏ដោយនោះត្រាតែខាងក្នុងយើងមានភូមិសាស្ត្រដៃគូរបស់យើងជាការប៉ុណ្ណាយើង supply chain មានន័យថាអ្នកគ្រប់គ្រងអីវ៉ាន់មកក្រុមរបស់យើងយើងបោះប្រកាសអតិថិជនដើម្បីលក់យកចំណេញលុយបាទនៅខាងនេះក៏បញ្ជាក់ថាចំណេញលុយដែរប៉ុន្តែដៃគូភូមិសាស្ត្រនៅក្នុងក្រុមហ៊ុនផ្ទៃក្នុងរបស់យើងមានដៃគូគោលនយោបាយដៃគូផែនការនិងដៃគូប្រតិបត្តិកន្លែងនេះគឺយើងអាចប្រើ share បានរូបមន្ត share ដើម្បីចងក្រុមការងារយើងឲ្យមាំជាទូទៅពីបរានមកការគ្រប់គ្រងការដឹកនាំពីបរានមកគេច្រើនឲ្យវាខែដាច់មកដែរឲ្យវាខែដាច់ចាសការនេះយើងអត់តន់ចេះប្រើ share ទេប៉ុន្តែបើដល់ពេលនេះយើងត្រូវគួរតែប្រើ share 10ហ៊ុនទៅ20ហ៊ុនអានេះបើយើងលេង100ហ៊ុនឲ្យខាងក្រោមនេះ
ហើយយើងអាចលើកខាងក្រោមនេះមិនមែនត្រឹមតែជាដៃគូធម្មតាទេយើងអាចលើកគាត់មកទៅជាស្ថាបនិកជាមួយយើងបានហើយបន្តមកទៀតយើងអាចប្រើ20ហ៊ុនសម្រាប់អ្នកវិនិយោគខាងក្រៅចូលមកដែរអានេះបើយើងប្រើ100ហ៊ុនហើយយើងអាចទុកខ្លួនឯង60ហ៊ុនទៅប៉ុន្តែវាមិនមែនមានកតាសក្តិភាពតាមរូបមន្តហ្នឹងទេរឿងលេងហ៊ុនមួយក្រុមហ៊ុនកក្រុមហ៊ុនខក្រុមហ៊ុនកវាអត់ស្ដីដូចគ្នាទេស្តៀងស្តៀងគ្នាហើយពេលខ្លះញ៉ៃដាច់បើ like ពីគ្នាទៀតអញ្ចឹងនេះគាត់ខ្ញុំឧទាហរណ៍មួយទេបងប្អូនអាចឆ្ងល់សួរខ្ញុំឡើយនេះបានអញ្ចឹងសម្រាប់ដៃគូនេះជាដៃគូក្នុងរបស់យើងអញ្ចឹងតើដៃគូវាមានប្រមាណទៀតដែលនៅក្នុងក្បាលបើសិននេះជាមួយយើងនេះវាមានដៃគូមិត្តភក្តិវាមានដៃគូក្រុមការងារមានដៃគូគ្រួសារអញ្ចឹងយើងលើកកន្លែងនេះមួយគឺជាដៃគូ3នេះហ่ะចុះដៃគូមិត្តដៃគូគ្រួសារអញ្ចឹងដៃគូមិត្តដៃគូគ្រួសារយើងពិភាក្សាថាតើអ្នកណាដែលអាចទៅមុខរបស់យើងបានគឺយើងយកដៃគូមិត្តឬដៃគូបំណុលដៃគូបំណុលមានន័យថាបុគ្គលទាំងឡាយណាយកលុយចេញពីផ្ទះនាំបំណុលចូលបង្កើតរឿងអបាយមុខចូលបុគ្គលដៃគូទ្រពបុគ្គលទាំងឡាយណាយកលុយពីក្រៅចូលមកក្នុងអត់នាំអបាយមុខចូលមកទេអញ្ចឹងដៃគូកន្លែងនេះពេលខ្លះល្អបានមួយពេលទៅមុខតិចទៀតឈ្លោះគ្នាបាត់អញ្ចឹងកន្លែងនេះគួរបងប្អូនធ្វើការរយៈពេលជាឆ្នាំវិញមួយឆ្នាំម្ដងទៅលើកង់ត្រាបាទកង់ត្រាអញ្ចឹងក្រុមហ៊ុនទៅជាមានឯកសារច្បាប់របស់ស្ថាបនិកទៅមុខតិចខ្ញុំបញ្ជូនបងប្អូនទាំងអស់គ្នាតាក់ទងពីច្បាប់កង់ត្រាខ្ញុំនៅមេរៀនខាងមុខក៏ខ្ញុំបញ្ជូនដែរអញ្ចឹងមានន័យថាបើសិនជាយើងចង់ធ្វើកិច្ចការធំយើងត្រូវមើលកិច្ចការតូចៗកិច្ចការតូចៗគឺមើលបុគ្គលិកខាងលើស្ថាបនិកចងច្បាប់ឲ្យមុនរឿងច្បាប់ដៃគូនេះសំខាន់ណាស់ខ្ញុំឧទាហរណ៍មួយដូចកូនហ៊ុនកូនសោះបងខ្ញុំមួយក៏លបោះធ្ងន់ដែរក៏រស់ស៊ីជាក្រុមដល់ពេលហើយអាងតែគ្នាឯងទៅមុខតិចឥឡូវខាងលើនេះគឺបំណុលវ៉ាន់កឲ្យមានធ្លាក់ចូលបំណុលចិនទៀតបំណុលឯកជនទៀតអញ្ចឹងពិបាកដោះមែនទេអញ្ចឹងសួរទៅជប់ក្រុមការងាររបស់គាត់ហើយខ្លួនគាត់គឺអត់មានច្បាប់ចោះបាទមានន័យថាធ្វើតាមបែបធម្មជាតិអញ្ចឹងកន្លែងនេះទៅធ្វើច្បាប់មួយច្បាប់កងប្រាវិហ៊ុនមួយអញ្ចឹងកន្លែងនេះខ្ញុំយកអន្តរាយគោលនយោបាយតើតើដៃគូគោលនយោបាយយើងយកដៃគូណាយ៉ាងតិចណាក៏យើងត្រូវមានទស្សនៈការយល់ដឹងដៃគូនោះយល់អ្វីហៅថាសេដ្ឋកិច្ចសកលថាសកលប្រែប្រួលយ៉ាងម៉េចហើយបាទទីពីរសេដ្ឋកិច្ចជាតិតម្រូវការទិសដៅអតិភិបជាតិរបស់យើងចង់បានអីមួយទៀតយើងយកសេដ្ឋកិច្ចជាតិហ្នឹងមករៀបចូលសេដ្ឋកិច្ចក្រុមហ៊ុនរបស់យើងដើម្បីយើងប្រើដើមទុនឲ្យត្រូវបើមិនដូច្នេះទេយើងដាក់ដើមទុនលើសសំណូលអញ្ចឹងក្រុមហ៊ុនទៅជាបំណុលទី2នៅក្នុងការសន្និដ្ឋាននេះការធ្វើផែនការការធ្វើផែនការមានការធ្វើផែនការយុទ្ធសាស្ត្រទីផ្សារលក់ការធ្វើផែនការរដ្ឋបាលការធ្វើផែនការបណ្ដុះបណ្ដាលធនធានមនុស្សទីក្នុងនិងផែនការហិរញ្ញវត្ថុដើម្បីឆ្លើយតបមួយពុនដើម្បីបញ្ចេញទីផ្សារជាមួយនឹងបុគ្គលដែលរកស៊ីជាមួយដូចយើងតែអ្នកខ្លះគេរកស៊ីចេញតាមច្រករបៀងអ្នកខ្លះគេអត់ផងខ្លួនអញ្ចឹងកន្លែងត្រូវតែមានជាសាសមួយដើម្បីគ្រប់ទល់ហើយការងាររកស៊ីត្រូវតែមានឯកសាររដ្ឋបាលត្រឹមត្រូវដើម្បីយើងកសាង business profile ដាក់ក្នុងការចរចាការបណ្ដុះដាលធនធានមនុស្សសំខាន់មែនតើក្លុកលក្ខមេរៀនទាំងអស់នេះមានចំណុចសំខាន់សំខាន់ទី1គឺយើងចង់និយាយអំពីដៃគូហើយភូមិសាស្ត្រការរកស៊ីមានន័យថាចែកគ្នាស៊ីចែកគ្នារស់ចែកគ្នាទទួលខុសត្រូវអញ្ចឹងជាម្ចាស់ក្រុមហ៊ុននេះមិនអាចរស់នៅឯកោបានទេអាចចងគ្នាជាសហព័ន្ធ
ឬក៏ជាសមាគមពាណិជ្ជកម្មរបស់យើងដើម្បីឲ្យមមបន្តិចជាក្លបពាណិជ្ជកម្មរបស់យើងដើម្បីឲ្យមមបន្តិចអញ្ចឹងយើងត្រូវមើលថាតើលទ្ធភាពយើងចរចាជាមួយក្រុមហ៊ុនណាខ្លះដើម្បីកសាងរបាយការណ៍អតិថិជនរបស់យើងឲ្យបានច្បាស់អញ្ចឹងចំណុច2នេះគឺជាមេតិកាធំធំរូបមន្ត supply chain គឺយើងត្រូវយក project យកទៅដាក់ supply chain ដើម្បីយកផលិតផលរបស់យើងមកហើយយើងបោះទៅការអតិថិជនដើម្បីបានផលចំណេញប៉ុន្តែទន្ទឹមនោះយើងត្រូវមានដៃគូភូមិសាស្ត្រខាងក្នុងយើងទៀតគឺមានដៃគូនយោបាយដៃគូផែនការដៃគូប្រតិបត្តិចាក់ទៅមួយដៃគូមនុស្សយើងសពថ្ងៃនេះក៏ពឹងពាក់អាស្រ័យទៅលើមិត្តភ័ក្តិក្រុមការងារនិងគ្រួសារអញ្ចឹងដូច្នេះចេះមានរយៈពេលដែលរៀនរស់នៅហើយនឹងដោះស្រាយស្ថានភាពកុំឲ្យបំណុលនេះវាកើនឡើងជាងទ្រព្យសពតែការរាប់អានមិត្តភ័ក្តិក៏ដោយបើសិនជាបាក់មិត្តទេឲ្យមានពេលវេលាកាន់តែតិចឲ្យតិចនៅពេលដែលយើងស្ទុកពេលឲ្យច្រើនយើងជួបមិត្តភ័ក្តិគេហៅថាមិត្តភ័ក្តិទ្រព្យដើម្បីដឹកដៃគ្នាកិច្ចផុតពីអបាយមកទ្រព្យមិនមែនសំខាន់ថាមានលុយនឹងកែសំខាន់កិត្តិយសកំណត់ភាពថ្លៃថ្នូររបស់មនុស្សអញ្ចឹងនៅពេលដែលយើងចាប់ដើមធ្វើគោលនយោបាយវាជាទូទៅមានតែ3ចំណុចទេគោលនយោបាយសកលជាព័ត៌មានដែលយើងទៅតាមតាន់ឲ្យសក្តិភាពព័ត៌មានខ្ញុំចេះព័ត៌មានមានពណ៌យកមកចូលដែរសេដ្ឋកិច្ចជាតិតាមឲ្យតាន់នៅទិសដៅដែលជាតិបុកលុយទាំងកំហុកទៅទៅដៅសេដ្ឋកិច្ចមួយណាពេលនោះយើងនៅអាស្រ័យផលសេដ្ឋកិច្ចនោះហើយហើយបន្ទាប់មកយើងត្រូវ B2B ជាមួយក្រុមហ៊ុនដែលត្រូវទិសដៅសេដ្ឋកិច្ចរបស់ជាតិដែលបុកទៅហើយបន្ទាប់មកយើងដាក់សេដ្ឋកិច្ចក្រុមហ៊ុនរបស់យើងឲ្យសមមាត្រនឹងផែនការរបស់យើងអញ្ចឹងយើងចាប់ដើមយកមកផែនការថាផែនការធ្វើទីផ្សាររបៀបម៉េចផែនការលក់របៀបម៉េចឯកសាររដ្ឋបាលធ្វើរបៀបម៉េចការប្រដា HR របស់យើងធ្វើម៉េចរបៀបម៉េចការឆ្លើយតបនឹងហិរញ្ញវត្ថុការប្រើប្រាស់ហិរញ្ញវត្ថុទីដៅហិរញ្ញវត្ថុរបៀបម៉េចអញ្ចឹងនេះគឺជាមេរៀនតាក់ទងពីវិទ្យាសាស្ត្រនយោបាយមួយកម្មរៀនមេរៀននេះហើយគឺបងប្អូនមានគំនិតទស្សនៈនឹងការគ្រប់គ្រងមមចេះតែចាស់ទុំចាស់ចិត្តចាស់គំនិតអរគុណជួបគ្នានៅសប្តាហ៍ក្រោយមេរៀនទី5អរគុណចា៎